Aquarium of the Pacific នឹងប្រារព្ធពិធីបុណ្យខួបទី11ចំពោះអាស៊ីដែលមានសម្បូរបែបទៅដោយវប្បធម៌ពីប្រទេសនានាដូចជាខ្មែរវៀតណាមថៃឡាក់និងឡាក់លោកអ្នកនឹងបានទទួលនូវការសម្ដែងផ្ទាល់ដូចជារបាំភ្លេងនិងផ្សេងៗទៀតជាច្រើនក្មេងៗក៏អាចចូលរួមសប្បកម្មនិងសិល្បៈដោយរីករាយហើយក៏មានម្ហូបអាហារសម្រាប់ទិញទទួលទានផងដែរ សូមអញ្ជើញមកចូលរួមកំសាន្តឲ្យបានអធិកអធមខែ10ថ្ងៃទី3ម៉ោង9ដល់ម៉ោង5ល្ងាច